សម្ដេចរាជមន្ត្រីព្រះរាមនរោត្តមបុផាទេវីស ுக តក្នុងប្រទេសថៃសម្ដេចរាជមន្ត្រីព្រះរាមនរោត្តមបុផាទេវីបានស្ ਾਇ ទិបង្កត់ក្នុងប្រជជន76ព្រះវសានីវីលៀម12ក្នុង30នាទីថ្ងៃត្រង់ថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019ក្នុងមន្ទីរ8មួយកន្លែងក្នុងប្រទេសថៃដោយជូរីពេតដំណឹងនេះបានធ្វើឲ្យមហាជនមានការទាក់ទងច្រើនខ្លាំងព្រះរាមនរោត្តមបុផាទេវីទ្រង់ប្រសូតថ្ងៃទី8 ឯមគ្គរាឆ្នាំ1943នារីធិណីប្រំពេញទรงជាព្រះរាជបុត្រីច្បងនៃព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុព្រះមហាវិរក្សត្រព្រះបរវរាជបិតាអៃករាជបរณភិបដែនដីនិងឯកភាពជាតិខ្មែរព្រះបរមាកោតជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងអ្នកမនាងផាត់កញ្ញុលនេតតការីនៃព្រះរាជាវង្ស ໃນລະບំព្រះរិច្ចទ្របສំដេចបុប្ផាទេວີគឺជាព្រះរຽມរបស់សម្ដេចក្រុងព្រះនរោត្តមរណរដ្ឋឲ្យសម្ដេចបុប្ផាទេວີទรงរៀបបពិសេតនៅព្រះជន្ម15ព្រះវស្សានិងមានបົດ5អង្គចុះព្រឹត្តិជាទីគ្រប់រົບអាននៅពេលនេះផងដែរសម្ដេចរិច្ចបត្រៃព្រះរຽមនរោត្តមបុប្ផាទេវីសក្ដិនៅក្នុងប្រទេសថៃហើយហើយក៏សូមអញ្ជើញអ្នកខណ្ឌសម្ដេច បពាទេវីសូមឲ្យលោកទៅកាន់សុគតិគ្រប់កំបីគ្លៀងព្រឹកឡើយចំពោះអបិបិននេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុនេះសូមអគុណសូមជម្រាបលា